កញ្ញាបាំងហើយសំដេចអគ្គមហាសេនាបតីហើយដែលជាងដែលជូទំពាំងស្នងឫស្សីហើយភក្តីថ្លៃធ្នូយុវជនដែលជូអង្គោតស៊ូបានរៀនបានសូត្រណាយរហូតចេះដឹងតើខំប្រឹងប្រែងហើយនឹងដឹងគុណគ្រូយុវជននិស្សិតណាលោហិតកតញ្ញូអនាគតមិនយូគង់បានសំរាជអីយោមសកាត់នីយោមសកាត់នីយ័តមសគីយ័តមសគីយុវជននារីយុវជននារីបានគុណសំដាយបានគុណសំដាយអ្នកបាំងទេវតាអ្នកបាំងទេវតាកថាចាំបាច់តាចាំបាច់យុវជនផ្ដោផ្ដាច់ញាយសំរាជគំត្រជនចលកអើយសសត្រង់ជាតិតែជាតិជាតិណាយជាតិនឹងណកឆានទាំងផ្ដាច់បដោអើយតស៊ូក្រោកឈរយុវជនដែលជួអើយស្មោះសជាតិពិតអនាគតជ្រោងច្រាងអើយទំពាំងស្នងឫស្សីយុវជនយុវតីអើយរកស្មីជីវិតកញ្ញាបាំងប្រជាអើយមាននៅសិទ្ធគុណធានមនុស្សពិតគុំនិតលូតលាស់អីយោមសកាតអីយោមសកាតអីយ័តមសគីអីយ័តមសគីយុវជននារីយុវជននារីតែជួសមនុស្សតែជួសមនុស្សគុណធានមនុស្សថ្មីគុណធានមនុស្សថ្មីសាងដីគេក៏សាងដីគេក៏លៀបលន់សម្រាប់ណាយសំពងបាំងរិស្ថានយុវជនដែលជួមនុស្សម្នាក់សេកាស្នេហ៍ជាតិសាសនាព្រះមហាក្សត្រសានរាជានិយមមកឲ្យសង្គមកាងកានដើរតាមលំអានសំដាច់ដែរជោស្រឡាញ់សន្តិភាពមកឲ្យប្រៀបដូចកែវភ្នែកភ្លឺចែករំលែកឲ្យសិលធម៌ថ្លៃថ្នូរយុវង្គបញ្ញវន្តណាយុវជនដែរជោសាងពូជនំអូជាមោនៃយជនអីយោមសកាតអីយោមសកាតអីយ័តមសគីអីយ័តមសគីយុវជននារីយុវជននារីកតវេទីគុណកតវេទីគុណសំដេចត្រធានសំដេចត្រធានអ្នកបព្វជិជនអ្នកបព្វជិជនគោរពតបគុណណាយសំដេចតេជោហ៊ុនសែនបព្វជិជនអ្នកបព្វជិជនគោរពតបគុណណាយសំដេចតេជោហ៊ុនសែន